ឃើញហើយឥឡូវឃើញហើយនេះពពកឬក៏ហៅម្យ៉ាងទៀតថាផ្សែងបើយើងមើលមកពីក្រមយើងហៅវាថាចុះអាប់ការចុះអាប់ចាប់ផ្ដើមងឹតហើយបတ်ចិត្តសមត្ថពតចាប់ផ្ដើមក្រីខ្លួនបတ်ចិត្តឈឹងហើយបတ်បាំងទាំងទស្សនីយភាពដែលយើងមើលឃើញនៃវាស្រែផ្ទះភូមិជីជនច្រឡំងអូក៏ប៉ុន្តែឥឡូវនេះទាំងសមត្ថទាំងទស្សនីយភាពគាត់ថាពពកសមត្ថពពកនឹងចាប់ផ្ដើមបတ်ចិត្តឈឹងហើយនេះចាប់ផ្ដើមមិនសាយខ្លួនមកដល់នេះហើយពង្រីកខ្លួនមកដល់កន្លែងខ្ញុំកណាអាត្មាភាពហើយមកដល់ហើយចិត្តអីឥឡូវចាប់ដើមចិត្តហើយចាប់ដើមចូលបន្តិចម្ដងបន្តិចម្ដងហើយចំណែកខាងនោះគឺថាចិត្តឈឹងយើងអាចមើលឃើញបានបើយើងមើលនឹងផ្នែកបានថា100ម៉ែត្រឥឡូវយើងចាប់ដើមមើលជាថ្មីឡើងវិញឥឡូវនេះខ្ញុំត្បែងមានចិត្តដណ្ដៃពិសិដ្ឋកាពីតាមកាពីមុនមិនទាន់មានសមុទ្រពពកយើងមើលឃើញផ្ទះខាងក្រោយគឺមានផ្ទៃវាស្រែភូមិកររបស់អ្នកស្រុកវាលទឹកអូក៏ប៉ុន្តែឥឡូវនេះគឺថាត្រូវបានសមុទ្រពពកបិទជិតឈឹងអស់ហើយយើងមិនអាចមើលឃើញអ្វីទាំងអស់